យាយ ចាជម្រាបសួរ ហ្នឹងហើយឮថាយាយចេះថ្នាំទាំងនោះផ្អែមទាំងនោះប្រៃអាចចែកម្លែកដល់កូនចៅជំនាន់ក្រោយហ៎ ចា បាទមានអីខ្លះ ហើយក្លើមអីក៏ជាដែរឆ្នាំហ្នឹង បាទចែកម្លែកទៅចុះយាយកុំឲ្យអត់ពីយើងទៅយកទៅតាមណាអញ្ចឹងយើងចែកម្លែកទៅឥឡូវយាយចែកថ្នាំអីមុនឥឡូវ ដើមស្គួយ ឥឡូវយាយឈប់ឈប់យាយចែកថ្នាំអីមុនគេទាំងនំប្រៃឬអីមុន ចា បាទទាំងនំប្រៃតោះចឹងនំប្រៃមុន ទាំងនំប្រៃដើមស្គួយហើយនឹងដើមរាំងសាបស ដើមស្គួយដើមរាំងសាបស ចារាំងសាបសហើយនឹងដើមស្កែស្រែងអាពួកអាយ៉ាខ្មៅ ដើមកែស្រែងខ្មៅណោះ ដើមពូបាយ ពូលបាយ ចា អញ្ចឹង4មុខណោះ ចាហើយយើងដាក់ដើមបន្លាក្រាបលេងតិចតិចទៅ អូបន្លាប្រក្របលាយផ្សំតិចតិចទៅ ចាចាអូអានោះកែណាលេខ1ត្មង អញ្ចឹង5មុខណោះ ចា មានដើមស្គួយ ចា អីទៀតមិញដើមស្គួយហើយ ដើមស្គួយដើមអឺពូបាយ ពូលបាយ2 ដើមប្លាបក្រប ប្រាប់ក្រប3 ហើយរាំង រាងសាបស4កែស្រែង កែស្រែងខ្មៅ5 5កែស្រែងខ្មៅ5អូអរគុណហើយអញ្ចឹង អូខ្ញុំហើមខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំហើមខ្ញុំហើមជើង